ស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការខុងហ្វ្រែសហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមកម្មវិធីស្ត្រីអាចធ្វើបានខ្ញុំលីដាក៏សូមគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានស្ដាប់និងទស្សនាការផ្សាយសម្លេងសង្គមស៊ីវិលជារៀងរាល់ថ្ងៃតាមរយៈបណ្ដាញសង្គម Facebook Confrere ក៏ដូចជាតាមរយៈ Facebook ចាសសូមអធិស្ឋានក៏ដូចជាតាមរយៈ WhatsApp FM 102ជាទីគោរពចាសកម្មវិធីស្ត្រីអាចធ្វើបានបានវិលមកជួបប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាវិញហើយដោយកម្មវិធីរបស់យើងតែងតែធ្វើការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃប្រហោះវេលាម៉ោង4ដល់ម៉ោង5ល្ងាចចាសហើយសម្រាប់កម្មវិធីរបស់យើងតែងតែលើកយកនៅប្រធានបទថ្មីថ្មីជាច្រើនតាក់ទងទៅនឹងការផ្ដល់ឱកាសក៏ដូចជាផ្ដល់ឱកាសដល់ស្ត្រីក្នុងការឲ្យពួកគាត់ចូលរួមឲ្យបានពេញលេញដើម្បីឈានទៅរកនៅសមភាព gender នេះផងដែរចា៎សម្រាប់កម្មវិធីយើងល្ងាចនេះក៏មាននៅប្រធានបទថ្មីមួយទៀតហើយដើម្បីធ្វើការពិភាក្សាចែកជូនដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលយើងនឹងពិភាក្សាអំពីការឃ្លាំមើលស្ត្រីមូលដ្ឋានសម្រាប់ឆ្នាំ2024នេះចា៎ហើយនិងខ្ញុំក៏សូមជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរថាប្រិមិត្តទាំងអស់គ្នាក៏អាចចូលរួមជាមួយនឹងកម្មវិធីយើងខ្ញុំបានតាមរយៈការ call ចូលនៅលេខទូរស័ព្ទក៏ដូចជាតាមរយៈការ comment ផ្ទាល់នៅក្នុងការ live ចា៎ហើយសូមឲ្យរាល់នៃការបញ្ចេញមតិយោបល់របស់ពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់គ្នាត្រូវស្ថិតនៅក្នុងក្រមសីលធម៌មិនប៉ះពាល់ដល់បុគ្គលណាម្នាក់ស្ថាប័នណាមួយជាពិសេសគឺអង្គព្រះមហាក្សត្រចា៎តកតងទៅនឹងការពិភាក្សាទៅនឹងប្រធានបទការឃ្លាំមើលស្ត្រីមូលដ្ឋានរបស់យើងសម្រាប់ឆ្នាំ2024នេះយើងក៏មាននៅវាវត្តមានវាគ្មិនចំនួន3រូបដែលសសងតាជាពលរដ្ឋមកពីខេត្តផ្សេងផ្សេងគ្នាចាដែលវាគ្មិនទី1នោះគឺអ្នកស្រីយិនពេជ្រដែលអ្នកស្រីគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តកំពង់ឆ្នាំងហើយមួយរូបទៀតគឺអ្នកស្រីមូសរ៉ូដែលអ្នកស្រីគឺជាប្រជាពលរដ្ឋរស់នៅក្នុងខេត្តព្រះសីហនុហើយមួយទៀតគឺកញ្ញាសុកលីតាដែលកញ្ញាក៏ជាប្រជាពលរដ្ឋម្នាក់រស់នៅក្នុងខេត្តបាត់ដំបងផងដែរចាហើយថ្ងៃនេះយើងនឹងធ្វើការភ្ជាប់វាគ្មិនយើងទាំង3រូបតាមរយៈប្រព័ន្ធអនឡាញដូចគ្នាចាអ្នកខ្ញុំក៏សូមជម្រាបសួរវាគ្មិនយើងទាំង3រូបពីចម្ងាយផងចាចាជម្រាបសួរអ្នកសួរចាចាសុខសប្បាយបងសុខសบายធម្មតាអ្នកគ្រូចាអ្នកគ្រូវិញអ្នកគ្រូចាចាសុខទុក្ខលីដើរទន្ទឹមគ្នាបងចា
ចាដោយសារតែពេលនេះយើងធ្វើការភ្ជាប់វាគ្មិនរបស់យើងតាមប្រព័ន្ធអនឡាញចាជាបឋមនឹងខ្ញុំក៏សូមឲ្យវាគ្មិនយើងទាំង3រូបធ្វើការណែនាំខ្លួនជាមុនសិនដើម្បីឲ្យប្រិមិត្តរបស់យើងបានស្គាល់ក៏ដូចជាបានជួយជាអំពីការចូលរួមរបស់នៅវាគ្មិនរបស់យើងនៅពេលនេះចាសូមជូនតបងបងប៉ិចមុនចាសូមអញ្ជើញបងចាសជំរាបសួរលៀងខ្ញុំមកយិនប៉ិចស្ថិតនៅក្នុងភូមិតាំងតាំងឃុំបច្ចវាស្រុកបរបូខេត្តកំពង់ឆ្នាំងចាជាអ្នកសង្កេតការណ៍ស្ត្រីចាចាអរគុណច្រើនបងដែលបានចូលរួមនៅពេលនេះចាហើយជាបន្តក៏សូមជូនតបងសារ៉ូផងដែរចាបងសូមធ្វើការណែនាំខ្លួនជូនទៅកាន់ប្រិមិត្តរបស់យើងចាចាលៀងខ្ញុំឈ្មោះមូនសារ៉ូផងជាអ្នកធ្វើការសិក្សាផ្នែកស្ត្រីនៅខេត្តខាងខេត្តសិរីអនុសូមជម្រាបសួរបងប្អូនទាំងអស់គ្នាចាចាអរគុណច្រើនបងចាចាជាបន្តក៏សូមជូនទៅកាន់លីតាផងដែរចាសូមជើញចាជម្រាបសួរបងខ្ញុំឈ្មោះលីតាហើយខ្ញុំជាយុវជនក៏ដូចជាប្រជាពលរដ្ឋនៅខេត្តបាត់ដំបងហើយធ្វើតទៅនឹងអ្នកអង្គការផ្នែកស្ត្រីអរគុណច្រើនចាចាអរគុណច្រើនវត្តមានវាគ្មិនរបស់យើងទាំង3រូបនេះពេលនេះចាដោយសារតែថ្ងៃនេះយើងធ្វើការពិភាក្សាទៅលើការខ្លំមើលស្ត្រីមូលដ្ឋានការផ្ដល់អំណាចឲ្យស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងការបំពេញកិច្ចការងារមូលដ្ឋានហ្នឹងចានឹងខ្ញុំក៏សូមជម្រាបខ្លះខ្លះតាក់ទងទៅនឹងគោលបំណងក៏ដូចជាប្រវត្តិនៅការអនុវត្តនៅក៏ការខ្លំមើលស្ត្រីមូលដ្ឋាននេះចាដោយសារតែយើងផ្នែកអប់រំនៃផ្នែកអប់រំនឹង gender នៃអង្គការ conference ហ្នឹងក៏យើងបានធ្វើការអនុវត្តនៅគម្រោងនៃការឃ្លាំមើលស្ត្រីមូលដ្ឋាននេះដោយក្នុងគោលបំណងសង្កេតតាមដាននិងឃ្លាំមើលអំពីស្ថានភាពរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងតាក់ទងទៅនឹងការរើសអើងចឹងដឹងថាគាត់អនុវត្តការងាររាល់ថ្ងៃហ្នឹងគឺគាត់ទទួលបានតាក់ទងមានការរើសអើងឬទេហើយគាត់អនុវត្តនៅភារកិច្ចរបស់គាត់ហ្នឹងមានបញ្ហាប្រឈមក៏ដូចជាឧបសគ្គយ៉ាងដូចម្ដេចខ្លះចាហើយតើការចូលរួមសម្រាប់ចិត្តក្នុងពេលបំពេញភារកិច្ចរបស់ស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងរួមទាំងសក្តានុពលរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នឹងផងដែរចាមួយទៀតគឺយើងធ្វើការប្រមូលព័ត៌មាននិងតន័យរបស់ស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់តាក់ទងទៅនឹងការផ្ដល់អំណាចឲ្យស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងការបំពេញការងារនៅក្នុងឋានៈឃុំសង្កាត់របស់ខ្លួនផងដែរហើយក្នុងនោះនឹងខ្ញុំក៏សូមបញ្ជាក់ផងដែរថាយើងបានធ្វើការពង្រាយនៅអ្នកសង្កេតការស្ត្រីរបស់យើងនៅក្នុងខេត្តកោដៅរបស់យើងទាំង5ដែលក្នុងនោះមានដូចជាខេត្តកំពង់ចាមកំពង់ឆ្នាំងបាត់ដំបងសៀមរាបហើយនិងខេត្តព្រះសីហនុដោយក្នុងមួយខេត្តយើងធ្វើការពង្រាយអ្នកសង្កេតការនៅក្នុងស្រុកចំនួន10និងឃុំចំនួន20ដែលក្នុងនោះក្នុងមួយឃុំមួយឃុំយើងធ្វើការពង្រាយអ្នកសង្កេតការចំនួន1អ្នកផងដែរចាដើម្បីឲ្យពួកគាត់ធ្វើការសង្កេតតាមដាននិងឃ្លាំមើលអំពីស្ថានភាពរបស់ស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឃុំសង្កាត់របស់ពួកគាត់ដែលពួកគាត់កំពុងតែរស់នៅផ្ទាល់ផងដែរតាមរយៈការសម្ភាសសំណេះសំណាលជាមួយស្ត្រីក៏ដូចជាបុរសជាក្រុមប្រឹក្សាឃុំសង្កាត់ផងដែរចាចានេះគឺជាសាវតាតិចតួចខ្លះខ្លះតាក់ទងទៅនឹងការគម្រោងនៃការឃ្លាំមើលស្ត្រីមូលដ្ឋានរបស់យើងនេះផងដែរចា៎ចូលមកកាន់ការពិភាក្សារបស់យើងជាមួយនឹងវាគ្មិនទាំង3រូបរបស់យើងនេះពេលនេះវិញចា៎ជាដំបូងក៏សូមឲ្យវាគ្មិនរបស់យើងធ្វើការកត់សម្គាល់បន្តិចចា៎តាក់ទងទៅនឹងស្ថានភាពទូទៅរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់នឹងចង់ដឹងថានៅក្នុងឃុំសង្កាត់របស់វាគ្មិនយើងនីមួយៗហ្នឹង
តើវាគ្មិនសង្កេតមើលថាតើស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងមានស្ថានភាពទូទៅយ៉ាងដូចម្ដេចដែរចាតកតងទៅនឹងចំនួនក៏ដូចជាអ្វីដែលជាវាគ្មិនយល់ឃើញថាជាការកត់សម្គាល់របស់វាគ្មិនតែផ្ទាល់ចាក៏សូមជូនទៅកាន់បងពេជ្រចាចាចាជំរាបសួរដោយសារដែរយើងមើលឃើញការសង្កេតការផ្នែកស្ត្រីទូទៅយើងមានស្ថានភាពទៅលើស្ត្រីស្ត្រីក្នុងការដែរតួនាទីជាក្រុមប្រឹក្សាឃុំហ្នឹងឃុំមួយមួយមិនមានច្រើនទេមានតែម្នាក់ហើយម្នាក់ហ្នឹងមិនមានតួនាទីអីធំដុំអីគាត់សមាជិកក្រុមប្រឹក្សាឃុំឬមួយក៏ជាជំទប់អីចឹងណាចាដែរយើងមើលឃើញថាដែលការធ្វើការសម្រាប់ស្ត្រីនៅបរោះមើលទៅឃើញដូចជាសម្ពាធមួយដែរដែលសារស្ត្រីក្រុមប្រឹក្សាឃុំមានម្នាក់អញ្ចឹងមើលទៅមាន14នាក់ឬមួយក៏មានច្រើនអញ្ចឹងទៅអញ្ចឹងធ្វើឲ្យថាចេញនិតិរបស់គាត់ហ្នឹងអាចថាខ្លះគាត់អាចថាមានការអៀនខ្មាស់អីបណ្ដាលផ្នែកតួនាទីទីឲ្យគាត់កាន់ទៅស្ត្រីនឹងកុមារទីអញ្ចឹងបានន័យថាដែលតួនាទីគឺអត់មានអីធំដុំសម្រាប់ឲ្យគាត់មានអំណាចទេណាអញ្ចឹងឲ្យគាត់នឹងមានការពីតួនាទីស្ត្រីនឹងកុមារទីផ្នែកស្ត្រីនឹងកុមារអ្វីដែលយើងមើលឃើញអ្វីដែលយើងការអង្កេតការនៅក្នុងមូលដ្ឋានឃុំរបស់យើងនឹងចាចាំមានប៉ុណ្ណឹងចាចាអរគុណច្រើនបងចាចុះចំណែកបងសារោបងមានការកត់សម្គាល់យ៉ាងណាតកតងទៅនឹងចំនួនស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់ស្ថិតនៅក្នុងឃុំសង្កាត់បងផ្ទាល់ឬក៏ស្ថិតនៅក្នុងឃុំសង្កាត់គិគិបងដែលបងយល់ថាបងអាចនឹងដឹងអំពីស្ថានភាពស្ត្រីចាបងសូមអញ្ជើញចាទៅទទួលអ្នកគូចានឹងបងអស់អស់ខ្ញុំជាអ្នកឃ្លាំមើលស្ត្រីក្នុងមូលដ្ឋាននៅឃុំដងថ្មអញ្ចឹងចំពោះខ្ញុំផ្ទាល់គឺសូមជម្រាបព័ត៌មានតកតងនៅខាងសមាជិកក្រុមសិក្សាឃុំសង្កាត់ខ្ញុំនោះមានទាំងអស់5នាក់ចា៎ក្នុងនោះមានបុរស4នាក់ស្ត្រី1នាក់ដែលគាត់ទទួលបន្ទុកផ្នែកការងារស្ត្រីនិងកុមារចា៎ចា៎ហើយខ្ញុំនិយាយថាតួនាទីរបស់គាត់ថ្ងៃនេះគាត់ទទួលបន្ទុកផ្នែកកនកគាត់ជាស្ត្រីធ្វើការនៅក្នុងឃុំសិក្សាឃុំសង្កាត់ខ្ញុំផ្ទាល់ចា៎ហើយគាត់ទទួលបន្ទុកការងារខាងផ្នែកស្ត្រីនិងកុមារដែលមានការទូការរងគ្រោះនិងងាយរងគ្រោះនិងមានការទទួលការងារនេះពាក់ព័ន្ធនឹងអំពើហិង្សាក្នុងគ្រួសារអ្នកគ្រូចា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 អរគុណច្រើនបងចាដូចដែលបងប៉ិចក៏ដូចជាបងសារោបានលើកឡើងហើយថានៅក្នុងឃុំសង្កាត់ដែលគាត់បានលើកឡើងចំនួន2ឃុំហ្នឹងគឺយើងសង្កេតឃើញថាចំនួនស្ត្រីគឺមានតិចបើយើងធៀបនឹងចំនួនបុរសគឺមានតែក្នុងចំណោម5នាក់គឺមានតែចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់តែម្នាក់ប៉ុណ្ណោះចាងាកទៅកាន់លីតាវិញលីតាមានការកត់សម្គាល់បែបណាដែរថាចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឃុំសង្កាត់លីតាផ្ទាល់ឬក៏ឃុំសង្កាត់ដែលនៅចិត្តឬក៏គៀកនឹងឃុំសង្កាត់លីតាផ្ទាល់ចាសសំជើញចាសសួស្តីម្ដងទៀតជម្រាបសួរបងហើយជម្រាបសួរពីក្មេងតាពីររូបទៀត
ហើយក៏ដូចជាជម្រាបសួរអ្នកដែលកំពុងតែតាមដាននៅការ live ផ្ទាល់នេះដែរអឺសម្រាប់ខ្ញុំហើយសង្កេតឬក៏បានថាសម្ភារនៅក្នុងឃុំសង្កាត់មួយនៅក្នុងក្រុងបាត់ដំបងឃើញថាអឺក្នុងនោះដែរមានសមាជិកដែលជាក្រុមរក្សាមានរហូតដល់11នាក់ហើយក្នុងនោះមានស្ត្រី4រូបដែលយើងមើលឃើញថាមិនទាន់បាន50-50នៅឡើយទេហើយស្ថានភាពទូទៅទៀតនោះគឺស្ត្រី1រូបមកពីគណៈបកផ្សេងដែលមិនមែនជាគណៈបកកណ្ដាលអំណាចបច្ចុប្បន្ននេះហើយមួយវិញទៀតស្ថានភាពនៃការធ្វើការងាររបស់ពួកគាត់ដូចដែរអ្នកមីងបានលើកឡើងពីខាងដើមដែរភាគច្រើនគាត់គឺជាសមាជិកនៃក្រុមប្រឹក្សាហើយគាត់ទទួលភារកិច្ចភាគច្រើនទៀតនោះគឺតកតនឹងការដោះស្រាយទំនាស់ទៅលើអញ្ញាបានថាអ្នកខ្លះរឿងលេងលះឬក៏រឿងភាគច្រើនគឺសត្វពុមារនឹងដូចគ្នាចា៎នឹងឲ្យបងសរិទ្ធខ្ញុំមានប៉ុណ្ណឹងចូលរួមចំណុចនឹងបងអរគុណចាអរគុណច្រើនលីតាដូចដែលវាគ្មិនទាំង3រូបរបស់យើងបានលើកឡើងអញ្ចឹងថាចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់គឺគាត់មិនទាន់មានស្ថានភាពប្រសើរនៅឡើយទេដោយយើងសង្កេតឃើញថាក្នុងនោះចំនួនស្ត្រីបើធៀបនឹងបុរសគឺមិនទាន់បាន50-50ស្មើគ្នានៅឡើយទេនៅក្នុងឃុំសង្កាត់ចានេះទាំង3ដែលវាគ្មិនរបស់យើងបានលើកឡើងអញ្ចឹងចាចឹងចង់សោកចោតសួរទៅកាន់លីតាដែរថាតើលីតាមើលឃើញយ៉ាងណាឬក៏លីតាមានការសង្កេតឃើញយ៉ាងដូចម្ដេចនៅក្នុងការអនុវត្តទូនីតិនិងភារកិច្ចរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងចាសំជឿននឹងឯបងបើយោងតាមការសម្ភាសន៍ផ្ទាល់ជាមួយនឹងពួកគាត់ផ្ទាល់ហើយក៏ដូចជាក្រុមប្រឹក្សាដែលជាបុរសផ្សេងទៀតមកឃើញថាការអនុវត្តទូនីតិរបស់ក្រុមប្រឹក្សាដែលគាត់ជាស្ត្រីហ្នឹងមានដូចជាទូនីតិខាងលើដែលខ្ញុំបានលើកឡើងទាក់ទងនឹងការអនុវត្តលើកិច្ចការស្ត្រីនិងកុមារនឹងឃើញថាអញនិយាយបានថានៅមានកម្រិតហើយម្យ៉ាងវិញទៀតសូម្បីតែតកតងនឹងការរឿងថវិកាថាតើគាត់មានថវិកាចំនួនប៉ុន្មានដើម្បីធ្វើកិច្ចការងារនឹងប្រចាំឆ្នាំជាចម្លើយរបស់ពួកគាត់ដែលជាក្រុមប្រឹក្សាឃុំសង្កាត់ជាស្ត្រីផ្ទាល់ទៀតនោះនៅតែអញនិយាយបានថាមិនទាន់ដឹងច្បាស់នៅតែប្រហែលទាំងដែលខ្លួនកំពុងធ្វើកិច្ចការងារនឹងហើយម្យ៉ាងវិញទៀតយើងបានជជែកជាមួយគាត់តកតងនឹងការដកថវិកាឲ្យផ្សេងផ្សេងមើលឃើញថាមានស្ថានភាពអញនិយាយបានថាដំណើរការងារស្រួលទេសម្រាប់ពួកគាត់ប៉ុន្តែជាចម្លើយរបស់គាត់គាត់បានន័យថានៅមានកម្រិតដោយសារតែរឿងថវិកាឲ្យផ្សេងផ្សេងគាត់ទុកចិត្តទៅលើស្មានឃុំដែលជាអ្នករៀបចំឲ្យពួកគាត់ទៅវិញអញ្ចឹងនេះតកតងនឹងស្ថានភាពនៃការអនុវត្តការងាររបស់ពួកគាត់ណាបងចាអរគុណចាចុះចំណែកបងពេជ្របងមានអ្វីជាការបន្ថែមតកតងទៅនឹងការអនុវត្តទូនីតិនិងភារកិច្ចរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់ចាបងសូមអញ្ជើញចាចាជំរាបសួរហើយខ្ញុំទាំងពីររូបហ្នឹងដែរបាទសម្រាប់ខ្ញុំខ្ញុំមើលឃើញថាទូនីតិការងាររបស់គាត់ហ្នឹងដូចថាអ្វីដែលធ្វើទៅដូចថាការដោះស្រាយវិវាទនៅក្នុងគ្រួសារអំពើហិង្សាផ្នែក
ស្ត្រីនិងកុមារកុមារក្រីក្រហើយសាលាមន្ត្រីអីគាត់ទទួលបន្ទុកនឹងប៉ុន្តែដូចតែអានីតានិយាយអញ្ចឹងថាសម្រាប់ថវិកាគឺគាត់អត់បានដឹងថាក្នុងមួយឆ្នាំដែលថវិកាទទួលបានថវិកាសម្រាប់ធ្វើទៅលើស្ត្រីនិងកុមារប្រមាណទេអញ្ចឹងគាត់តម្លាក់បន្ទុកទៅលើស្មានចា៎ថាគាត់ដូចថាគាត់អត់បានធ្វើផែនការសម្រាប់ថាក្នុងមួយឆ្នាំហ្នឹងថវិកាសម្រាប់ស្ត្រីកុមារប្រមាណហើយការចំណាយហ្នឹងចំណាយអស់ប្រមាណអីម៉ាន់ដូចថាគាត់អត់ទៅមានការចាប់អារម្មណ៍ទៅលើផ្នែកថវិកាណាហើយមួយទៀតគាត់ថាថវិកាដែលគាត់ធ្វើការហ្នឹងនៅពេលដែលគាត់ធ្វើរួចហើយគាត់ទៅដកថវិកាគឺពិបាកដកដោយសាររតនាគាដូចថាគាត់ទៅមួយថ្ងៃហ្នឹងតន់វោះងាចបានអាចដកលុយពីធនារតនាគាបានមួយទៀតថាដែលនៅពេលដែលយើងសម្ភាសគាត់ហាក់បីដូចគាត់ហ្នឹងដែលមិនបានធ្វើការផែនការរួមគ្នាពីរឿងថវិកាជាមួយស្មានឬមួយក៏ជាមួយប្រធានក្រុមប្រឹក្សាឃុំអញ្ចឹងចា៎ចា៎អានេះជាយើងសង្កេតមើលឃើញផ្ទាល់ហើយយើងបានជួបទាំងជាមួយការដែលឃុំទាំងដែលក្រុមប្រឹក្សាឃុំជាស្ត្រីហ្នឹងចា៎អញ្ចឹងអរគុណមានប៉ុណ្ណឹងចា៎ចាអរគុណច្រើនបងយើងបានលើពីវាគ្មិនពីរូបហើយដែលបានធ្វើការលើកឡើងតកតងទៅនឹងការអនុវត្តនៅទូនីតិក៏ដូចជាភារកិច្ចរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងមូលដ្ឋានដែលពួកគាត់បានរស់នៅនឹងចាចុះចំណែកបងសរោបងមានអ្វីជាការកត់សម្គាល់បន្ថែមតកតងទៅនឹងការអនុវត្តនៅទូនីតិក៏ដូចជាភារកិច្ចរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នេះចាបងសូមអញ្ជើញចាសម្រាប់ខ្ញុំវិញក៏មិនសូវជាខុសពីបងទាំងពីរគាត់បានបញ្ចេញមតិយោបល់មិញដែរនេះគ្រូដោយសារអីស្ត្រីធ្វើការនៅក្នុងក្រុមប្រឹក្សាក្រុមសង្កាត់ហ្នឹងគាត់មិនសូវដូចថាដឹងច្បាស់អំពីអត្ថប្រយោជន៍សម្រាប់ចុះទៅធ្វើកិច្ចការស្ត្រីនិងកុមារនោះទេនេះគ្រូហើយម្យ៉ាងវិញទៀតពេលគាត់ដោយសារឯងពេលគាត់ចុះទៅតាមមូលដ្ឋានផ្ទាល់អនុវត្តជាក់ស្ដែងអញ្ចឹងគាត់ជួបនៅស្ត្រីដែលខ្វះខាតដែលមិនមានសុខភាពសមត្ថភាពអាចទៅមានជំងឺអាចទៅព្យាបាលនៅមន្ទីរពេទ្យឬក៏កូនគាត់ឈឺមិនមានសមត្ថភាពយកកូនទៅពេទ្យអញ្ចឹងគាត់បានចុះត្រឹមតែយកព័ត៌មានឯអ្នកគ្រូទៅពេទ្យគាត់បានព័ត៌មានដាក់ព័ត៌មានបានហើយព័ត៌មានឬក៏បញ្ហាដែលគាត់អាចដោះស្រាយខ្លួនឯងបានគឺគាត់ដោះស្រាយមិនតែបញ្ហាដែលធំគាត់យកព័ត៌មានហ្នឹងទៅចូលរួមក្នុងកិច្ចប្រជុំជាមួយក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីរកដំណោះស្រាយជូនស្ត្រីនិងកុមាររងគ្រោះទាំងនោះអ្នកគ្រូចា៎ចា៎ចា៎អរគុណច្រើនបងចា៎អ្នកគ្រូមានប៉ុណ្ណឹងអ្នកគ្រូអរគុណច្រើនអ្នកគ្រូចា៎អរគុណច្រើនបងចា៎វាគ្មិនរបស់យើងទាំង3រូបបានធ្វើការកត់សម្គាល់ឲ្យតកតងទៅនឹងការអនុវត្តទូនីតិក៏ដូចជាភារកិច្ចរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នេះផងដែរចា៎នេះខ្ញុំក៏ចង់ដឹងដែរថាតើវាគ្មិនមានការកត់សម្គាល់ទេតកតងទៅនឹងការអនុវត្តនៅទូនីតិក៏ដូចជាភារកិច្ចរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់នឹងតើគាត់មានបញ្ហាប្រឈមឬក៏
ឧបសគ្គយ៉ាងដូចម្ដេចខ្លះចានៅក្នុងការអនុវត្តទូនីតិក៏ដូចជាភារកិច្ចរបស់ពួកគាត់នឹងជឿថាតើគាត់ទទួលបានការរើសអើងឬទេឬក៏គាត់ទទួលបាននៅបញ្ហាប្រឈមបែបណាខ្លះចាសូមជូនទៅកាន់បងប៉ាចាំងចាចាជម្រាបសួរចាបាទសម្រាប់ខ្ញុំការអនុវត្តតាមតែយើងមើលឃើញការអនុវត្តទូនីតិរបស់គាត់ហ្នឹងបញ្ហាប្រឈមគាត់ប្រឈមនឹងការបើសិនជាគ្រួសារណាមានអំពើហិង្សាក្នុងគ្រួសារនៅពេលដែលគាត់ដោះស្រាយអាចនឹងប្រឈមជាមួយបរិះដោយសារបរិះជាប្តីហ្នឹងគាត់ប្រើអំពើហិង្សាមកលើប្រព័ន្ធអីចឹងណាចា៎ដែលបើនិយាយពីការរើសអើងអត់នៅពេលដែលយើងជួបក្រុមប្រឹក្សាឃុំជាបរិះហើយជួបប្រជាពលរដ្ឋអីអត់មានការរើសអើងសម្រាប់គាត់ទេប៉ុន្តែគាត់បញ្ហាគឺដូចបងនិយាយចឹងនៅពេលដែលដោះស្រាយទៅឲ្យនរណាម្នាក់ឆ្នះឬមួយក៏លំអៀងធម្មតាការដោះស្រាយមិនឲ្យមានភាពស្មើគ្នាអាចពួកគាត់នឹងប្រឈមពីហោថានៅពេលដែលគាត់ទៅផ្ដល់ថវិកាឲ្យក្រុមគ្រួសារណាមួយអាចថាដែលស្ត្រីក៏ដោយបរិះអាចថាគាត់នឹងមានការរើសអើងសម្រាប់ទៅលើប្រជាពលរដ្ឋក្រីក្រសម្រាប់ដូចថាអញ្ចឹងអាចពួកគាត់ជួបបញ្ហាកន្លែងនឹងតែបើសម្រាប់ការរើសអើងទៅលើបរិះដែលជាក្រុមប្រឹក្សាឃុំឬមួយក៏ជាប្រជាពលរដ្ឋហ្នឹងដែលអត់មានការរើសអើងសម្រាប់គាត់ទេមាននីការអបអរសម្រាប់គាត់ដោយសារឃើញគាត់ជាស្ត្រីនឹងមានភាពក្លាហានចា៎មានដែរហើយដើរតួនាទីជាអ្នកជួយដល់ប្រជាពលរដ្ឋហើយមើលទៅថាតែគាត់កម្រិតបបធគាត់ដែរតិចមែនប៉ុន្តែអាចនឹងទ្រឹស្ដីគាត់អាចបានគាត់ធ្វើបានអញ្ចឹងណាចា៎អញ្ចឹងធ្វើឲ្យដែរអាចារ្យមើលឃើញរបស់យើងប្រហែលនេះបងចាំបញ្ជាក់ថាមានតែបញ្ហាសម្រាប់នៅពេលគាត់ដោះស្រាយអាចគាត់មានប្រឈមនឹងជាមួយបរិះជាប្តីភាគីអីយ៉ាងណាចាចាចាអរគុណច្រើនបងចាដោយដែលបងប៉ិចបានលើកឡើងចឹងថានៅក្នុងការអនុវត្តរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ចានៅក្នុងមូលដ្ឋានរបស់បងផ្ទាល់ហ្នឹងគឺពុំមាននៅការទទួលការរើសអើងពីសំណាក់អ្នករួមការងារជាមួយស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ក៏ដូចជាប្រជាពលរដ្ឋទូទៅទេប៉ុន្តែគាត់អាចនឹងជួបប្រទះនៅបញ្ហាប្រឈមនៅពេលដែលគាត់ចុះទៅធ្វើការដោះស្រាយនៅបញ្ហាឧទាហរណ៍ដូចជាអំពើហិង្សានៅក្នុងគ្រួសារបើសិនគាត់ចោះទៅដោះស្រាយគាត់អាចនឹងប្រឈមជាមួយនឹងភាគីដែលបង្កនៅចំនួននៅក្នុងគ្រួសារនឹងឧទាហរណ៍ដូចប្តីជាអ្នកបង្កចំនួននឹងគាត់អាចប្រឈមនឹងផលបញ្ហាប្រឈមនៅក្នុងដែលបណ្ដាលមកពីអ្នកដែលបង្កឲ្យមានអំពើហិង្សានេះផងដែរចា៎ចា៎អរគុណចា៎បងប៉ិចដែលបានធ្វើការកត់សម្គាល់ចា៎ចេះចំណែកបងសេរ៉ូបងមានការកត់សម្គាល់យ៉ាងណានៅក្នុងឃុំមូលដ្ឋានឃុំសង្កាត់របស់បងផ្ទាល់តើស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងនៅពេលដែលគាត់អនុវត្តនៅទូនាទីក៏ដូចជាភារកិច្ចរបស់គាត់ហ្នឹងគាត់ត្រូវប្រឈមនៅបញ្ហាប្រឈមក៏ដូចជាឧបសគ្គចា៎មានឬទេឬក៏មានការរើសអើងឬទេសម្រាប់ការអនុវត្តទូនាទីរបស់គាត់ផ្ទាល់ចា៎បងសូមអញ្ជើញចាសម្រាប់ខ្ញុំនៅខាងឃុំដងថ្មក្នុងការងារស្ត្រីឃុំប្រឹក្សាឃុំសង្កាត់នេះ
ចំពោះស្ត្រីដែលបំពេញការងារនេះគាត់មិនមានបញ្ហាប្រឈមអ្វីទេអ្នកគ្រូដោយសារអីបរោះដែលធ្វើការនៅក្នុងគុំប្រសាគុំសង្កាត់ជាមួយគាត់ណាគាត់មានការគ្រប់គ្រងនិងលើកទឹកចិត្តចំពោះគាត់មែនតើដោយសារឯងឃើញគាត់ជាស្ត្រីហើយគាត់ម្នាក់ឯងទេអ្នកគ្រូចា៎អញ្ចឹងគាត់មានការផ្ដល់កម្លាំងចិត្តហើយមានបញ្ហាអីដែលថាគាត់ដោះស្រាយចេញហ្នឹងខាងបរោះបរងគាត់ជួយជ្រុំជ្រែងអញ្ចឹងណាគ្រូជួយរកដំណោះស្រាយជូនគាត់ហើយជួយបញ្ចូលណែនាំគាត់ធ្វើមិនធ្វើមិនអញ្ចឹងណាគ្រូចា៎គឺក្នុងភូមិហ្នឹងមានការគ្រប់គ្រងគាត់ខ្លាំងមែនតើហ្មងអ្នកគ្រូចំពោះភូមិដងថ្មខ្ញុំចាអ្នកគ្រូមានតែប៉ុណ្ណឹងអ្នកគ្រូអរគុណចាអរគុណច្រើនបងចាដូចវាក្មេងយើងតែពីររូបក៏បានលើកឡើងมันខុសគ្នាប្រហែលទេចាឃើញថាស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺគាត់តែងតែទទួលបាននៅការលើកទឹកចិត្តផ្សេងផ្សេងក៏ការជួយជំរុញគ្រប់គ្រងពីសំណាក់អ្នករួមការងារជាមួយគាត់ដែលជាក្រុមប្រឹក្សាជាបរិសុទ្ធដូចគ្នានឹងក៏ដូចជាប្រជាពលរដ្ឋទូទៅនៅតាមមូលដ្ឋានផងដែរចា៎ងារទៅកាន់លីតាវិញលីតាមានការកត់សម្គាល់យ៉ាងណាដែរថាលីតាមើលឃើញថាស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នឹងគាត់ប្រឈមនៅបញ្ហាប្រឈមក៏ដូចជាឧបសគ្គឬទេចា៎ក្នុងការអនុវត្តនៅទួលនីតិរបស់ខ្លួនចា៎សូមអញ្ជើញចា៎អរគុណច្រើនបងអើយហ្នឹងហើយសម្រាប់បញ្ហាប្រឈមក៏ដូចជាការរើអង្គអីផ្សេងផ្សេងដែលស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់គាត់ធ្វើការនោះយោងតាមការដែលខ្ញុំសម្ភាសក្រុមប្រឹក្សាឃុំសង្កាត់ជាស្ត្រីដែរហ្នឹងគាត់បានលើកឡើងថាតើតើទៅនឹងអ្នកធ្វើការជាមួយគ្នាឬក៏ជាក្រុមប្រឹក្សាឃុំសង្កាត់ជាមួយគ្នាបរិះដែលជាក្រុមប្រឹក្សាហ្នឹងមិនមានការរើអង្គអីទេអញ្ញាបានថាគ្រប់គ្រងក្នុងការធ្វើការងារជាមួយគ្នាប៉ុន្តែតកតងជាមួយនឹងប្រជាពលរដ្ឋបានថាដោយសារតែនៅសារផ្នត់គំនិតពីដើមខ្លះអញ្ចឹងហើយចង់មិនចង់ប្រជាពលរដ្ឋដែលជាបរិះនៅក្នុងភូមិមួយចំនួនទូចក៏នៅមានការរើសអើងដល់គាត់ដែលជាស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នឹងដែរបងចា៎ចាចាអរគុណច្រើនលីតាចាលីតាអាចធ្វើការកត់សម្គាល់បានទេតកតងទៅនឹងការរើសអើងពីសំណាក់ប្រជាពលរដ្ឋមួយចំនួនទូចដែលគាត់តែងតែនៅសល់ផ្នត់គំនិតសង្គមតកតងទៅនឹងការរើសអើងស្ត្រីណាលីតាអាចបញ្ជាក់ថាគាត់ធ្វើការរើសអើងបែបម៉េចខ្លះចាអាចបញ្ជាក់បន្ថែមបាននេះនឹងឲ្យបងតាមដែលអ្វីដែលគាត់លើកឡើងមកបានន័យថានៅតែមានការមិនសូវពេញចិត្តពីមកកាន់គាត់ដែលជាក្រុមប្រឹក្សាឃុំសង្កាត់ហើយជាស្ត្រីបានន័យថានៅតែអញ្ញាបានថាហៅថាមើលស្រាលនៅគុណិតរបស់ស្ត្រីដែលគាត់ខ្លាយទៅជាក្រុមប្រឹក្សាអញ្ចឹងណាបងចាដូចដូចដែលយើងបានដឹងហើយថាផ្នែកគុណិតសង្គមតែចាត់ទុកថាស្ត្រីជាភេទទន់ខ្សោយអីជាដើមមិនអាចធ្វើការទទួលបានប្រសិទ្ធភាពអីចឹងជាដើមថាអត់លីតាចាចាហ្នឹងហើយបងចាចាអរគុណចាប្រិមត្តអ្នកស្ដាប់និងអ្នកទេសនាទាំងអស់គ្នាដោយសារតែយើងបានធ្វើការពិភាក្សាគ្នាច្រើនហើយតកតងទៅនឹងការអនុវត្តនៅទូនទីក៏ដូចជាភារកិច្ចរបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នៅតាមមូលដ្ឋានចានៅពេលនេះយើងខ្ញុំក៏សូមធ្វើការសម្រាប់បន្តិចសិនដើម្បីយើងធ្វើការអាចប្រកាសនៅលេខទូរស័ព្ទដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាប្រិមត្តទាំងអស់បានចូលរួមជាមួយនឹងកម្មវិធីរបស់យើងចាសូមជម្រាបលា
លោកអ្នកអាចទូរស័ព្ទមកកាន់កម្មវិធីយើងតាមរយៈលេខ012 43 34 37 016 54 43 98. កម្មវិធីយើងសូមស្វាគមន៍ដោយរីករាយការជាតិចំការបោះឆ្នោតគណៈកម្មាធិការជាតិចំការបោះឆ្នោតខ្លះដើម្បីបង្កើនតំណែងស្ត្រីជាប់ឆ្នោតដើម្បីបង្កើនតំណែងស្ត្រីជាប់ឆ្នោតការកំណត់បដូរផ្ដើមនិងចូលរួមចម្រើនកំណត់ការដោះស្រាយស្ថានភាពច្បាប់បោះឆ្នោតការធ្វើវិសាស្ត្រតាមច្បាប់បោះឆ្នោតដើម្បីឆ្លើយតបនឹងវិធានការពិសេសដែលមានចែងប្រយោជន៍វិធានការពិសេសនេះនៅសមភាពប្រយោជន៍ក្នុងការបោះឆ្នោតនេះនៅសមភាពពិសេសក្នុងការបោះឆ្នោត control ជាពិសេសរកក្រុមមជ្ឈបាយដើម្បីជួយស្ត្រីរកក្រុមមជ្ឈបាយដើម្បីជួយស្ត្រីឈរឈ្មោះជាបេក្ខជននឹងបានជាប់ឆ្នោតច្រើនជាបេក្ខជននឹងបានជាប់ឆ្នោតច្រើនធានាបង្កើតប័ណ្ណបញ្ជានឹងនីតិវិធីដែលឆ្លើយតបនឹង gender សម្រាប់ការបោះឆ្នោតឆ្លើយតបនឹង gender សម្រាប់ការបោះឆ្នោត gender ដើម្បីបង្កើនសមភាពដល់ឯកជនស្រ្តីចូលឈ្មោះបោះឆ្នោតដល់ឯកជនស្ត្រីលក្ខណ្ឌឈ្មោះបោះឆ្នោតពាក្យដល់ឈ្មោះបញ្ជីឯកជននៃគណៈបកនយោបាយបេក្ខជនដែលតម្រូវឲ្យដាក់ឆ្លាក់គ្នារវាងបេក្ខជនស្រ្តីនិងបុរសរវាងឯកជនស្ត្រីនិងបុរសដល់ក្រៅតាមក្នុងបញ្ជីបេក្ខជនឈ្មោះដល់ក្រៅរបស់គណៈបកនយោបាយឈ្មោះឈ្មោះរបស់គណៈបកនយោបាយត្រូវបង្កើនសកម្មភាពអប់រំត្រូវបង្កើនសិទ្ធិដល់អ្នកបោះឆ្នោតឲ្យកាន់តែទូលំទូលាយអំពីឲ្យកាន់តែទូលំទូលាយឯកសារដោយត្រឹមត្រូវសម្រាប់បម្រើឲ្យការបោះឆ្នោតត្រឹមត្រូវសម្រាប់បម្រើឲ្យការបោះឆ្នោតសំខាន់នៃការបោះឆ្នោតគោលការណ៍សំខាន់សារៈសំខាន់នៃការបោះឆ្នោតនៃការប្រើប្រាស់សិទ្ធិរបស់ខ្លួនសំខាន់នៃការប្រើប្រាស់សិទ្ធិរបស់ខ្លួននិងនីតិវិធីនៃការបោះឆ្នោតនិងនីតិវិធីនៃការបោះឆ្នោតដើម្បីសុវត្ថិភាពរបស់អ្នកបោះឆ្នោតដើម្បីសុវត្ថិភាពពីការបំរាមខ្លែងបន្លំនឹងអបាយកលានក្នុងអំឡុងពេលនៃការបោះឆ្នោតនេះក្នុងអំឡុងពេលនៃការបោះឆ្នោតធានាសុវត្ថិភាពនិងសន្តិសុខដល់បេក្ខជនស្ត្រីមកពីគណៈបកទាំងអស់បេក្ខជនស្ត្រីមកពីគណៈបកទាំងអស់ក្រោយមិនមានការរើសអើងនិន្នាការដោយមិនមានការរើសអើងនិន្នាការបេក្ខជនស្ត្រីបានចាក់ផុតពីការគំរាមកំហែងបានចាក់ផុតពីការគំរាមកំហែងការយាយីពីគណៈបកឬអ្នកគ្រប់គ្រងផ្សេងគ្នាគណៈបកឬអ្នកគ្រប់គ្រងសកម្មភាពនយោបាយដោយបានធ្វើសកម្មភាពនយោបាយដោយពេញលេញផលិតដោយ Comfriend ពេលនេះខ្ញុំលីដាក៏សូមស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីចា៎នៅពេលនេះយើងឃើញថាពុំទាន់មាននៅការខលចូលនៅលេខទូរស័ព្ទពីប្រិមិត្តរបស់យើងនៅឡើយទេចា៎នឹងខ្ញុំក៏សូមធ្វើការពិភាក្សាបន្តទៀតជាមួយនឹងវាគ្មិនរបស់យើងទាំង3រូបតាក់ទងទៅនឹងប្រធានបទរបស់យើងចា៎សូមជាផងដែរថាថ្ងៃនេះប្រធានបទរបស់យើងគឺយើងធ្វើការពិភាក្សាអំពីការខ្លំមើលស្ត្រីមូលដ្ឋានការ
ផ្ដល់អំណាចឲ្យស្ត្រីក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងការបំពេញកិច្ចការនៅថ្នាក់មូលដ្ឋានក្នុងឆ្នាំ2024នេះផងដែរចា៎ដូចនៅខាងដើមកម្មវិធីក៏ដូចជានៅយើងអាចថាថាវគ្គទី1នៃកម្មវិធីរបស់យើងក៏យើងបានធ្វើការឲ្យវាគ្មិនរបស់យើងទាំង3រូបធ្វើការលើកឡើងច្រើនផងដែរតកតងទៅនឹងការសង្កេតរបស់ខ្លួននៅក្នុងចំពោះការអនុវត្តទូនីតិក៏ដូចជាភារកិច្ចរបស់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់នៅតាមមូលដ្ឋានរបស់ខ្លួននឹងចា៎តកតងទៅនឹងសំណួរបន្តនៅក្នុងកម្មវិធីរបស់យើងនាពេលនេះកាចាក៏សូមធ្វើការចាត់សួរទៅកាន់បងសារ៉ូផងដែរចាក្នុងនាមបងជាពលរដ្ឋម្នាក់នៅក្នុងឃុំសង្កាត់ក៏ដូចជាមូលដ្ឋានរបស់បងផ្ទាល់ចាតើបងចង់ឃើញឬចង់ឃើញវត្តមានស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ឬក៏បងមានអារម្មណ៍ចង់បងជំរុញបង្កើនឲ្យមានចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់កាន់តែកើនឡើងដែរឬទេចាដោយសារតែបងក៏បានលើកឡើងដែរថាក្នុងឃុំសង្កាត់របស់បងនឹងគឺមានចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់តែ1ម្នាក់ប៉ុណ្ណោះចាហេតុនេះក្នុងនាមបងជាពលរដ្ឋម្នាក់បងចង់បង្កើននៅចំនួននឹងឲ្យកាន់តែកើនឡើងអាចថាអាចស្មើអាចមានចំនួន2ឬក៏3អ្នកបន្ថែមឬក៏អាចលើសនឹងទេតើចាបងសូមជឿចាអរគុណច្រើនអ្នកគ្រូនៅសំណួររបស់អ្នកគ្រូចាខ្ញុំសម្រាប់ខ្ញុំជាពលរដ្ឋម្នាក់ដែលក្រុមមើលប្រតិតាមមូលដ្ឋាននៅក្នុងភូមិដងថ្មនេះគឺខ្ញុំចង់ឲ្យមានវត្តមានស្ត្រីបន្ថែមព្រោះថាមានឥឡូវហ្នឹងមាន5អ្នកសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះបរិយ4អ្នកស្ត្រីមានតែម្នាក់ឯងអ្នកគ្រូអញ្ចឹងខ្ញុំចង់ឲ្យបន្ថែមបានម្នាក់ឬក៏2អ្នកបន្តិចអ្នកគ្រូដើម្បីឲ្យងាយស្រួលក្នុងការធ្វើការតំណាក់ដំណងក្នុងកិច្ចការស្ត្រីនិងកុមារអ្នកគ្រូដើម្បីជួយដោះស្រាយជូនដល់ប្រជាពលរដ្ឋទាំងអស់នៅក្នុងមូលដ្ឋានដូចជាចំពោះស្ត្រីមានសិទ្ធិពោះមានហើយកុមារមានជំងឺតែមានសមត្ថភាពអាចទៅទីពេទ្យហើយនឹងអាចធ្វើជាបានត្រីក្រជូនដល់ក្រុមគ្រួសារដែលទីតលក្រជួបការលំបាកមានជីវភាពខ្វះខាតអីចឹងណាគ្រូចា៎ហើយនឹងគ្រួសារមួយចំនួនដែលគាត់មានការបង្កអំពើហិង្សានិងការចុះទៅតាមមូលដ្ឋាននៅដែលបានជួបនឹងសកម្មភាពជាក់ស្ដែងផ្សេងៗអញ្ចឹងណាគ្រូចំពោះស្ត្រីយើងគឺអាចមានទំនាក់ទំនងល្អច្រើនជាងខ្ញុំថាច្រើនជាងបុរសដោយសារអីគាត់ប៉ិនប្រសពក្នុងការនិយាយស្ដីជាងបុរសអញ្ចឹងណាគ្រូអញ្ចឹងខ្ញុំចង់ឲ្យក្នុងគុំសង្កាត់ខ្ញុំហ្នឹងឲ្យមានយ៉ាងតិចណាបើបុរស5ទៀតសូមឲ្យមានស្ត្រីត្រឹម2នាក់អីក៏បានដែរណាគ្រូចាអរគុណច្រើនអ្នកគ្រូចាចាអរគុណច្រើនបងចាជាចំណែកលីតាវិញលីតាមានចំណាប់អារម្មណ៍បែបណាចាថានៅពេលដែលលីតាសង្កេតឃើញចំនួនវត្តមានស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់មានចំនួនតិចជាងបុរសបើយើងធៀបទៅចំនួនបុរសគឺនៅក្រោម 50% ទៅទៀតចាតើលីតាមានចង់ជំរុញបង្កើនចំនួនស្ត្រីដែរឬទេចាសូមជឿចាហ្នឹងហើយបងក៏ឡើយក៏ទៅចំនួនស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់ជាយោបល់របស់ខ្ញុំខ្ញុំគិតថាគួរតែមានច្រើនជាងនេះបានន័យថាបើសមាជិកក្រុមប្រឹក្សា
ឃុំសង្កាត់ទាំងអស់មាន11អាចទៅ5ឬក៏6តាមដែលអាចធ្វើទៅបានហើយអឺបានន័យថានៅពេលដែលមានការចូលរួមពីស្ត្រីច្រើនឬក៏អឺបានថា50-50ជាមួយក្នុងបុរសនិងស្ត្រីអឺធ្វើឲ្យសំឡេងរបស់ស្ត្រីមិនត្រូវបានបាត់ហើយបើនិយាយពីការធ្វើការងារជាមួយប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់វិញរឹតតែមានភាពល្អប្រសើរដោយសារតែនៅពេលដែលស្ត្រីដែលជាប្រជាពលរដ្ឋឬក៏ជាកុមារជាអីផ្សេងផ្សេងមកឃើញថាស្ត្រីគាត់អាចធ្វើការជាមួយពួកគាត់បានច្រើនជាងអាចយល់ដឹងពីពួកគាត់ហើយបើតទៅនឹងការប្រឹក្សាយោបល់អីផ្សេងផ្សេងពីស្ត្រីដែលជាប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់ខ្ញុំជឿថាគាត់អាចជែកបានច្រើនជាមួយនឹងស្ត្រីដែលជាក្រុមប្រឹក្សាហ្នឹងបងចាចាអរគុណច្រើនងាកទៅកាន់បងពេជ្រវិញបងពេជ្រមានអ្វីជាការបន្ថែមចាតកតងទៅនឹងការបង្កើននៅចំនួនវត្តមានស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នេះចាបងសូមជឿជំរាបសួរបងពេជ្រចាខ្លាច់មកដែរនិយាយសួរតែថាបើសម្រាប់ខ្ញុំចំណាប់អារម្មណ៍របស់ខ្ញុំខ្ញុំគិតថាស្ត្រីតែធ្វើការនៅក្នុងឃុំយ៉ាងតិចឲ្យមាន2ឬ3ដើម្បីគាត់វិភាគសាអំពីបញ្ហាផ្សេងផ្សេងផ្នែកស្ត្រីនិងកុមារហើយបើសិនតែមានគ្នាគាត់និយាយអាចថាមានការគាំទ្រពីបរិសច្រើនដោយសារសម្លេងរបស់គាត់ច្រើនហើយមួយទៀតខ្ញុំគិតថានៅពេលគាត់ចោះទៅដោះស្រាយគាត់មានដៃគូអញ្ចឹងធ្វើឲ្យគាត់នឹងអត់ជួបបញ្ហាក្នុងការភ័យខ្លាចខ្លាចមាននៅពេលដែលធម្មតាផ្ទះដែលមានពើហ ংস ាគឺសត្វតែអ្នកខឹងអាចមានកបិតឬកថាអីអញ្ចឹងទៅអញ្ចឹងធ្វើឲ្យគាត់នឹងអាចប្រឈមបើសិនតែគាត់មានដៃគូ2នាក់ឬ3នាក់អញ្ចឹងទៅគាត់ចោះទៅអាចនឹងដោយតាមមានទំនុកចិត្តណាណាមានទំនុកចិត្តសម្រាប់គាត់ដោយសារគាត់មានដៃគូមួយទៀតខ្ញុំគិតថាដែរភាគច្រើនឲ្យតែមានស្ត្រីធ្វើការកន្លែងណាមួយស្ត្រីច្រើនហើយមួយទៀតស្ត្រីជាមេឬមួយក៏ដែរឧទាហរណ៍ថាបើក្រុមហ៊ុនណាមួយមានស្ត្រីធ្វើជាប្រធានអានឹងអាចមានសំឡេងនៅក្នុងកន្លែងណាមួយអញ្ចឹងអាចថាលើកកម្ពស់ដល់ស្ត្រីឲ្យមានការចូលរួមទីបីទាំងឃុំឬមួយក៏ភូមិដែរអញ្ចឹងគាត់អាចគ្រប់គ្រងស្ត្រីគ្នាគាត់តែបរោះអ្វីដែលតាមដែលយើងសង្កេតមើលដូចបច្ចុប្បន្នរងហើយភាគច្រើនដែលស្ត្រីគ្នាឯងហ្នឹងមិនបានបោះឆ្នោតទៅឲ្យស្ត្រីដើម្បីឆោលេខរៀងទីហើយនៅពេលដែលឆោឈ្មោះស្ត្រីមិនអាចទទួលបានលេខរៀងទី1ឬទី2ឬទី3ទេអាចថាបើសិនជាបរិសុទ្ធ10នាក់ស្ត្រីអាចលេខដល់លេខ11លេខ12អីហ្នឹងជាក់ស្ដែងដូចនៅឃុំខ្ញុំដោយសារខ្ញុំនៅឃុំបច្ចុប្បន្នដែលបន្តែខ្ញុំសង្កេតការនៅឃុំបពេលបន្តែសម្រាប់នៅឃុំបច្ចុប្បន្នយើងមើលឃើញណាមានស្ត្រីយុវ័យឆោឈ្មោះដែរបន្តែគាត់អត់ទទួលបានលេខរៀងខ្ពស់គាត់ទទួលបានលេខរៀងទាបអញ្ចឹងធ្វើឲ្យគាត់នឹងមិនមាន
ដូចថានៅពេលលេខឆ្នោតចាមិនបានបោះឆ្នោតគ្រប់ត្រូវឲ្យគាត់ជាប់ជាក្រុមប្រឹក្សាឃុំក៏ដូចជាដែលជំទប់អីទីអញ្ចឹងដែលប៉ុន្តែការលើកកម្ពស់សម្រាប់ខ្ញុំគំនិតខ្ញុំអារម្មណ៍ខ្ញុំគិតថាមានអាណត្តិលើក្រោយព្រោះតែឲ្យស្ត្រីហ្នឹងឆោជាលេខរៀងទី2ទី3ដើម្បីឲ្យគាត់ហ្នឹងមានអំណាចក្នុងការចូលរួមក្នុងការបោះឆ្នោតចា៎មួយទៀតអាការដោះស្រាយវិវាទអីផ្សេងផ្សេងអាចគាត់នឹងនិយាយទៅមានការគ្រប់គ្រងពីស្ត្រីគ្នាគាត់ចា៎មានចាចាអរគុណច្រើនបងចាយើងមើលដូចដែលវាក្មិនទាំង3រូបរបស់យើងបានលើកឡើងអញ្ចឹងថាការចូលរួមរបស់ស្ត្រីចាគឺពិតជាមានសារៈសំខាន់ណាស់គឺយើងមើលឃើញថាស្ត្រីគឺបើសិនបើគាត់ធ្វើការនៅក្នុងជាការងារក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺគាត់មានភាពទន់ភ្លន់នៅក្នុងការទំនាក់ទំនងដោយបងសេរ៉ូបានលើកឡើងអញ្ចឹងថាស្ត្រីបើសិនបើគាត់មានភាពឆ្លៀវវៃនៅក្នុងការទំនាក់ទំនងអាចឲ្យការងារហ្នឹងសម្រេចទៅងាយស្រួលហើយមួយទៀតស្ត្រីខ្លួនស្ត្រីផ្ទាល់អាចយល់ដឹងពីបញ្ហារបស់ស្ត្រីបានច្បាស់លាស់យើងមើលឃើញថាបើសិនជាយើងប្រៀបទៅនឹងបរិសុទ្ធវិញគឺថាស្ត្រីនៅមានភាពអៀនខ្មាស់ច្រើននៅក្នុងការបង្ហាញនៅបញ្ហារបស់ខ្លួនទៅកាន់បរិសុទ្ធអញ្ចឹងណាចាំបើសិនជាមានចំនួនស្ត្រីធ្វើការកាន់តែច្រើនគឺយើងអាចស្ត្រីខ្លួនឯងក៏អាចជួយនៅការដោះស្រាយជូនបញ្ហាជូនស្ត្រីបានច្រើនហើយនឹងប្រកបទៅដោយប្រសិទ្ធភាពផងដែរចាវាខមិនទាំង3រូបរបស់យើងក៏បានបង្ហាញចំណាប់អារម្មណ៍ហើយគឺថាចង់បង្កើននៅចំនួនស្ត្រីជាឲ្យបានឡើងកាន់តែច្រើននៅក្នុងមូលដ្ឋានឃុំសង្កាត់របស់ខ្លួនផ្ទាល់ចា៎នេះខ្ញុំក៏ចង់ដឹងទៅកាន់លីតាផងដែរថាយើងទាំងអស់គ្នាប្រហែលជាបានលើកហើយតកតងទៅនឹងមតិដែលថាស្ត្រីមិនហ៊ាននៅក្នុងការចូលរួមនៅកិច្ចការមិនហ៊ានចូលរួមធ្វើកិច្ចការដោយសារតែគាត់មានការភ័យខ្លាចអីច្រើនអញ្ចឹងជាការយកឃើញរបស់លីតានាងខ្ញុំក៏ចង់ដឹងពីសាររបស់លីតាទៅកាន់ស្ត្រីទាំងនោះចា៎លីតាមានសារអ្វីនៅក្នុងការជំរុញឲ្យពួកគាត់មានភាពក្លាហាននៅក្នុងការចូលរួមនៅក្នុងកិច្ចការងារសង្គមក៏ដូចជាកិច្ចការងារនយោបាយតទៅទៅនឹងការឈរឈ្មោះជាក្រុមប្រឹក្សានេះចា៎សូមជើញចា៎អរគុណច្រើនបងហើយនឹងជាសាររបស់ខ្ញុំមានខ្ញុំជាស្ត្រីក៏បានធ្វើការតទៅនឹងការក្លំមើលស្ត្រីមូលដ្ឋានខ្ញុំយល់ឃើញថាស្ត្រីគួរតែទី1ពង្រឹងសមត្ថភាពខ្លួនឯងត្រូវមានភាពក្លាហានបើមិនជាយើងនៅភ័យខ្លាចសូម្បីតែកិច្ចការងារសង្គមឬក៏ការសិក្សាអីផ្សេងៗតទៅនឹងការងារសង្គមក៏យើងអាចទៅចូលរួមបានដែរបើសិនជាយើងនៅមានការភ័យខ្លាចហើយជាពិសេសជានេះទៅទៀតរហូតទៅដល់ធ្វើការជាក្រុមប្រឹក្សាឃុំសង្កាត់ទៀតផងនោះសម្រាប់ខ្ញុំជាការលើកទឹកចិត្តដល់ស្ត្រីទាំងអស់បានន័យថាពេលខ្លះមិនមែនត្រូវបានគេមិនរើសអីគេរើសអើងគាត់ទេប៉ុន្តែពេលខ្លះនៅអត់ទាន់ហ៊ាននៅក្នុងការទៅឧទាហរណ៍ថាធ្វើការងារអីមួយមិនទាន់ហ៊ាននៅក្នុងការទៅដាក់ពាក្យខ្លួនឯងផងអញ្ចឹងគឺថាតើ
មានស្ត្រីឯណាទៅធ្វើលើកិច្ចការងារហ្នឹងអញ្ចឹងយើងត្រូវរៀនសាក់លបងទៅលើកិច្ចការងារអ្វីមួយដែលយើងស្រឡាញ់ហើយគេថាចង់ធ្វើវាដើម្បីជួយសង្គមជាតិរបស់យើងតរនឹងបងចាចាអរគុណចាលីតាចាងារតកាន់បងសរោវិញនេះខ្ញុំចង់ដឹងផងដែរថាមិញដូចដែលមិញគឺបងបានលើកឡើងច្រើនហើយតកតងទៅនឹងចំណាប់អារម្មណ៍របស់បងផ្ទាល់គឺបងចង់បង្កើនចំនួនស្ត្រីឲ្យកាន់តែមានការកាន់ឡើងបន្ថែមនៅក្នុងដើម្បីឲ្យគាត់ក្លាយជាសមាជិកក្រុមប្រឹក្សាមានច្រើនជាងមួយអញ្ចឹងណាបងអញ្ចឹងចង់ដឹងដែរថាបងសង្កេតមើលឃើញដូចម្ដេចថានៅពេលដែលមិនទាន់មានចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ហើយនៅពេលដែលមានចំនួនស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់តើកិច្ចការនៅក្នុងឃុំមូលដ្ឋានរបស់បងផ្ទាល់ក៏ដូចជាការអភិវឌ្ឍនៅក្នុងមូលដ្ឋានរបស់បងផ្ទាល់ហ្នឹងមានការប្រែប្រួលយ៉ាងដូចម្ដេចចាបងសុំជើញចាការប្រែប្រួលមុនពេលដែលថាមុនពេលនិងក្រោយពេលដែលមានស្ត្រីមកធ្វើការនៅក្នុងឃុំប្រឹក្សាឃុំសង្កាត់ហ្នឹងផ្ទាល់ចាឥឡូវជាតកតងនឹងផ្នែកសេវាកម្មសុខភាពដូចជាការផ្ដល់សេវាកម្មសុខភាពដែលមានទីពួកជួយស្បស្បាយគាត់មកទទួលការចាក់វ៉ាក់សាំងឲ្យបានទៀងទាត់ហើយនឹងការបណ្ដឹកទីពួកនឹងទទួលឆ្នាំគាត់ជាជាតិអាហើយនឹងការងារមួយទៀតគឺគាត់ជួយស្បស្បាយតកតងទៅនឹងមានតាបៃតាសិស្សឲ្យយីនាំកូនចូលឈ្មោះចូលរៀនគឺវាមាននិយាយទៅវាមានលក្ខណៈល្អប្រសើរច្រើនជាងមុនណាគ្រូនោះតាមសង្កាត់ខាងគាត់ហ្នឹងចាចាអរគុណច្រើនបងចាចាចាអ្នកគ្រូចេះចំណែកបងប៉ិចវិញបងមានការកត់សម្គាល់យ៉ាងណាដែរតកតងទៅនឹងកិច្ចការនៅក្នុងមូលដ្ឋានរបស់បងផ្ទាល់មុននឹងមានស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នឹងក្រោយពេលមានវត្តមានស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ណាបងសូមអញ្ជើញចាចាជម្រាបសួរដោយសារបើការដែលការពិនិត្យរបស់ខ្ញុំផ្ទាល់មុននឹងដែលស្ត្រីក្រុមប្រឹក្សាឃុំតិចក្រោយមកអាចថាអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យដែរគុំមួយមួយនឹងមានគោលការណ៍លើកកម្ពស់ដល់ស្ត្រីឲ្យមានការចូលរួមច្រើនឲ្យមានស្ត្រីធ្វើការនៅកន្លែងគុំឲ្យដូចថាជាការលើកកម្ពស់ធ្វើម៉េចឲ្យស្ត្រីមាន2រូបឬ3រូបអញ្ចឹងឲ្យកំណត់គោលការណ៍ឬច្បាប់បើដែលប្រុសស្ត្រីគាត់មានភាពក្លាហានមួយទៀតចាំឲ្យស្ត្រីខ្លួនឯងនឹងប្រឹងសមត្ថភាពហើយឲ្យស្ត្រីខ្លួនឯងហ្នឹងមានភាពក្លាហានឲ្យស្ត្រីខ្លួនឯងហ្នឹងដូចថាមិនរុញរានឹងសកម្មភាពការងារណាមួយដែលជាខ្លួនហ្នឹងសម្រាប់ធ្វើហើយឲ្យស្ត្រីហ្នឹងដូចថាព្យាយាមយកចិត្តទុកដាក់មើលច្បាប់ពាក់ព័ន្ធនឹងស្ត្រីហ្នឹងប្រមាដើម្បីឲ្យគាត់ហ្នឹងមានភាពក្លាហានក្នុងការនិយាយហ៊ានក្នុងការលើកមតិសម្រាប់នៅពេលដែលគាត់ប្រជុំក្រុមប្រឹក្សាឃុំឬមួយក៏ប្រជុំកន្លែងណាមួយគាត់នឹងមានមតិចូលរួមចា៎ដែលมันមានដូចថា
ការចូលរួមរបស់ស្ត្រីតិចហើយបែរទៅស្ត្រីហ្នឹងអត់បានលើកពីបញ្ហារបស់ខ្លួនទៅចូលទៅផែនការឬមួយក៏គោលការណ៍ណាមួយអញ្ចឹងខ្ញុំដែរបន្តិចខ្ញុំគាំទ្រឲ្យស្ត្រីប្រឹងសមត្ថភាពខ្លួនឯងឲ្យស្ត្រីមានភាពក្លាហានឲ្យស្ត្រីយល់អំពីផែនការឧទាហរណ៍ដូចថាថវិកាឃុំអញ្ចឹងថវិកាឃុំសម្រាប់ធ្វើស្ត្រីនឹងកុមារអញ្ចឹងឲ្យស្ត្រីនឹងត្រូវដឹងក្នុងមួយឆ្នាំហ្នឹងតើស្ត្រីធ្វើការទៅលើស្ត្រីនឹងកុមារហ្នឹងមានចំនួនថវិកាប៉ុន្មានចា៎ហើយថវិកាហ្នឹងចំណាយទៅលើអីខ្លះអញ្ចឹងណាចា៎អាហ្នឹងសម្រាប់ខ្ញុំចា៎អរគុណចា៎ចា៎អរគុណច្រើនបងចា៎អចង់ដឹងពីការចាប់អារម្មណ៍របស់បងពេជ្រដែរដោយដែលបងពេជ្រលើកឡើងកាលពីខាងដើមថាស្ត្រីក្នុងការអនុវត្តការងាររបស់ស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងពួកគាត់មិនមាននៅការរើអាងក៏ដូចជាបញ្ហាប្រឈមផ្សេងៗពីសំណាក់ពលរដ្ឋទូទៅក៏ដូចជាពីសំណាក់អ្នករួមការងាររបស់គាត់តែជាបរិសុទ្ធផងដែរចា៎អញ្ចឹងប៉ុន្តែបងបានលើកឡើងថាគាត់នៅតែប្រឈមនៅបញ្ហាមួយចំនួនតាក់ទងនៅពេលដែលគាត់ចូលរួមដោះស្រាយនៅបញ្ហាអំពើហិង្សានៅក្នុងនៅតាមគ្រួសារក៏ដូចជានៅតាមសហគមន៍គាត់អាចនឹងប្រឈមនៅការគំរាមកំហែងពីយើងហៅថាជនដែលបានបង្កអំពើហិង្សានឹងចា៎ជាការយកឃើញរបស់បងផ្ទាល់តាក់ទងទៅនឹងបញ្ហានេះបងមានការយកឃើញយ៉ាងដូចម្ដេចចា៎ដើម្បីក្នុងការលុបបំបាត់ឈប់ឲ្យមាននៅការគំរាមកំហែងទៅដល់ស្ត្រីដែលជាក្រុមប្រឹក្សាឃុំសង្កាត់នៅពេលដែលគាត់ចោះទៅអនុវត្តការងាររបស់គាត់ចឹងបងសុំជឿញរអីភាគច្រើនគឺគាត់ទៅផ្សព្វផ្សាយច្បាប់អំពើហិង្សាផ្សព្វផ្សាយពីដែលច្បាប់ផ្សេងផ្សេងចូលរួមមានន័យថាដែលសវត្ថភាពអស់ភូមិឃុំមានសវត្ថភាពទាំង9ហ្នឹងចា៎មួយទៀតខ្ញុំគិតថាស្ត្រីដែលអ្វីដែលគាត់ដូចថាជួបបញ្ហាមួយមួយហ្នឹងត្រូវតែគាត់ហ៊ាននឹងបញ្ហាទាំងអស់ហ្នឹងដោះស្រាយហ៊ានជួបហើយគាត់មិនលើកធ្វើការកុំឲ្យលំអៀងណាទោះបីជាបរិះខុសឬមួយក៏ស្ត្រីខុសឬមួយក៏ត្រូវឲ្យគាត់នឹងលើកទឹកចិត្តដល់ដៃគ្រួសារដូចជាបរិះដែលគាត់ប្រើអំពើសាលើកទឹកចិត្តក្នុងការនិយាយជាមួយគាត់ថាអ្វីដែលការប្រើអំពើសាប្រុសវិជ្ជាសង្គមគេច្អប់ខ្ពើមចា៎ភាសាដែលមកថាភាសាណាដែលលោកពៀនលើស្ត្រីអញ្ចឹងឲ្យគាត់នឹងមានកាភាពក្លាហានក្នុងការអប់រំដល់បរិសុទ្ធនិងលើកទឹកចិត្តដល់បរិសុទ្ធជាប្តីប្រាំភាសាហើយមួយទៀតលើកទឹកចិត្តដល់ស្ត្រីគួរតែធ្វើយ៉ាងម៉េចឲ្យយល់អំពីតម្រូវការរបស់បរិសុទ្ធចា៎មួយទៀតខ្ញុំគិតថារស់អីបញ្ហាទាំងអស់ហ្នឹងគឺអាចដោះស្រាយបាននៅពេលដែលបើកន្លែងណាបញ្ហាខ្លាំងគាត់នឹងសហការជាមួយដូចជាប៉ូលីសដូចជានិឃុំអញ្ចឹងអាចនឹងមានការដំណោះស្រាយបានចា៎មិនឲ្យស្ត្រីហ្នឹងនៅពេលដែលជួបបញ្ហាខ្លាំងចូលទៅដោះស្រាយមិនលើកទឹកចិត្តឲ្យគាត់ទៅប្រឈមនឹងបញ្ហាទាំងអស់ហ្នឹងទេចា៎
ចាចាអរគុណច្រើនបងចាអឺចុះចំណាយលីតាវិញលីតាមានអ្វីជាការយល់ឃើញបន្ថែមតាក់ទងទៅការទៅនឹងការលុបបំបាត់អឺកុំឲ្យមានបញ្ហាប្រឈមចំពោះស្ត្រីជាក្រុមប្រឹក្សាឃុំសង្កាត់នៅពេលដែលពួកគាត់ចុះបំពេញក៏ដូចជាអនុវត្តនៅទូនាទីក៏ដូចជាភារកិច្ចរបស់គាត់ចាសូមអញ្ជើញអត់ពុតពីតែបាត់ទៅខាងទីសំលើដាក់ទៅគឺដែលមានបញ្ហាអីគឺត្រូវដោះស្រាយតែជាអំពើហំនៅក្នុងព្រះសាអីផ្សេងហ្នឹងនៅពេលដែលស្ត្រីដែលគាត់ជាគណៈកម្មការអបស្រាយទាំងនោះនឹងត្រូវទៅដោះស្រាយអឺអង្គបានថាដាក់នៅបុរសម្នាក់ទៀតដែលជាក្រុមប្រឹក្សាអឺទៅរួមជាមួយដែរដើម្បីទី1ជាសុខភាពរបស់គាត់ហើយអឺម្យ៉ាងវិញនឹងតកតនឹងការអឺបានន័យថាអឺរក្សាសុខភាពហើយក៏ដូចជាលើកទឹកចិត្តដល់ស្ត្រីដែលគាត់ធ្វើការនៅជាក្រុមប្រឹក្សាឃុំសង្កាត់នឹងផងដែរបងចា៎ចា៎ចា៎អរគុណច្រើនចា៎អរគុណនៅវាគ្មិនរបស់យើងទាំង3រូបចា៎ប្រិមិត្តអ្នកស្ដាប់និងអ្នកទេសនាទាំងអស់គ្នាចា៎ដោយសារតែពេលនេះកម្មវិធីរបស់យើងក៏បានដល់ពេលវេលាដែលត្រូវនឹងបញ្ចប់ផងដែរចាជាចុងក្រោយនឹងខ្ញុំក៏ចង់ឲ្យវាគ្មិនរបស់យើងទាំង3រូបមានអវ័យជាការលើកឡើងចុងក្រោយក៏ដូចជាមតិយោបល់ចុងក្រោយសម្រាប់កម្មវិធីរបស់យើងនាពេលនេះចាសូមជូនតបងសារ៉ូចាចាដើម្បីជាកិច្ចចុងក្រោយខ្ញុំដូចមានមតិយោបល់មួយចំនួនខ្ញុំចង់ឲ្យខាងស្រីយើងទាំងអស់គ្នាហ្នឹងចូលរួមចំណែកធ្វើការងារជួយសង្គមឲ្យបានច្រើនហើយហ្នឹងត្រូវហ៊ានមានភាពក្លាហានហ៊ានបញ្ចេញសមត្ថភាពខ្លួនឯងដើម្បីធ្វើការងារក្នុងសង្គមឲ្យបានដូចបរោះដែរនេះគឺចាចាអរគុណច្រើនអ្នកគងចាចាចាអរគុណច្រើនបងចាចុះចំណែកបងពេជ្រមានអ្វីលើកឡើងចុងក្រោយសម្រាប់កម្មវិធីរបស់យើងនាពេលនេះចាបងសូមអញ្ជើញចាបាទសម្រាប់ខ្ញុំខ្ញុំថាដូចបងសរុបដែរលើកទឹកចិត្តដល់ស្ត្រីឲ្យគាត់ចេះធ្វើការមានភាពក្លាហានឲ្យមានការសហការមួយទៀតភាពច្រើនចង់ឲ្យចង់មើលឃើញស្ត្រីធ្វើការងារសង្គមឲ្យបានច្រើនយល់ពីសង្គមឲ្យគាត់យល់មួយទៀតឲ្យគាត់យល់អំពីដោយសារដែលអ្នកខ្លះហ្នឹងមានការរើអើងដែលដូចការងារសង្គមដូចជាខ្ញុំដូចជាអីហ្នឹងដែលអញ្ចឹងក្រុមប្រឹក្សាឃុំខ្លះហ្នឹងគេមិនសូវពេញចិត្តនឹងអ្នកនិយាយធ្វើការងារសង្គមទេប៉ុន្តែយើងនៅតែលើកទឹកចិត្តដល់ស្ត្រីទាំងអស់ចេះធ្វើការរួមគ្នាចេះសហការគ្នាចេះយល់ដឹងពីការងារសង្គមអញ្ចឹងទោះបីទេតើកន្លែងណាក៏សូមឲ្យចូលរួមធ្វើការសហការគ្នាចេះធ្វើការសាមគ្គីគ្នាចា៎និងសម្រាប់ខ្ញុំចា៎ចា៎អរគុណច្រើនបងចា៎អឺចុះចំណែកលីតាលីតាមានអ្វីលើកឡើងចុងក្រោយសម្រាប់កម្មវិធីរបស់យើងនាពេលនេះចា៎សូមអញ្ជើញចា៎មកឲ្យបងអត់ទៅលើកឡើងជាខាងដើមហើយបន្តែជាមតិយោបល់របស់ខ្ញុំក្រោយខ្ញុំលើកទឹកចិត្តឲ្យស្ត្រីខ្លួនឯងមានភាពក្លាហាននិងពង្រឹងសមត្ថភាពខ្លួនឯងនៅក្នុងការចូលរួមកិច្ចការងារសង្គមផ្សេងៗហើយម្យ៉ាងវិញទៀតត្រូវតែមានការលើកទឹកចិត្តពីក្រុមគ្រួសារក៏ដូចជាអ្នក
នៅជុំវិញខ្លួនទាំងអស់ជាពិសេសនោះមិនថាបុរសដែលជាក្រុមប្រឹក្សាគុំសង្កាត់ដូចគ្នាត្រូវតែមានការលើកទឹកចិត្តដល់ស្ត្រីដែលជាក្រុមប្រឹក្សាគុំសង្កាត់ដូចគ្នាដែរហើយមួយវិញទៀតអ្នកដែលជាប្រជាពលរដ្ឋនៅក្នុងភូមិមិនថាបុរសឬស្ត្រីទេនៅពេលដែលមានសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលជាស្ត្រីហើយឬក៏ពួកគាត់ឈោះឈ្មោះឲ្យគេបោះឆ្នោតយើងត្រូវតែមានការបានន័យថាលើកទឹកចិត្តជំរុញគាត់ឲ្យគាត់ធ្វើកិច្ចការងារហ្នឹងហើយគ្រប់គ្រងគាត់នៅពេលដែលគាត់ខ្លាយទៅជាផ្នែកណាមួយនៃថ្នាក់ដឹកនាំមូលដ្ឋានរបស់យើងហើយអញ្ចឹងជាយោបល់ចុងបន្តិចយោបល់ចុងក្រោយរបស់ខ្ញុំមានប៉ុណ្្នឹងបងអរគុណចិត្តចាចាអរគុណច្រើនចាប្រិមត្តអ្នកស្រីនិងអ្នកទេសនាទាំងអស់គ្នាចានៅពេលនេះកម្មវិធីរបស់យើងក៏បានដល់ពេលវេលាដែលត្រូវបញ្ចប់មែនទែនហើយចាជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់ប្រិមត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់និងទេសនាការផ្សាយរបស់យើងចាតាំងពីដើមរហូតដល់ចប់ហើយក៏សូមថ្លែងអំណរគុណដល់វត្តមានវាគ្មិនរបស់យើងទាំង3រូបផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃមែនទែនចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅពេលនេះថ្មីត្បិតថានៅឆ្ងាយក៏ឆ្លៀតនឹងចូលរួមតាមរយៈប្រព័ន្ធអនឡាញផងដែរចា៎ហើយនាងខ្ញុំក៏សូមធ្វើការខន្តីអភ័យទោសនៅរាល់កំហុសខុសឆ្គងទាំងឡាយណាដែលអាចកើតឡើងមានដោយអចេតនាផងដែរចា៎នៅពេលនេះនាងខ្ញុំក៏ដូចជាក្រុមការងារទាំងអស់គ្នារួមទាំងវាគ្មិនទាំង3រូបចា៎ក៏សូមអរគុណនិងសូមគោរពលាចំពោះស្ត្រីមេផ្ទះដែលធ្វើការមមាញឹកនៅក្នុងផ្ទះហេតុអ្វីត្រូវខ្វល់ខ្វាយអំពីការបោះឆ្នោតនោះបងប្អូនស្ត្រីត្រូវតែចូលរួមនៅក្នុងការបោះឆ្នោតបងប្អូននារីនិងស្ត្រីមេផ្ទះគួរចាប់អារម្មណ៍ថាយើងក៏ជាសមាជិកម្នាក់នៅក្នុងសង្គមជាតិដែរដូច្នេះយើងមានតួនាទីដ៏សំខាន់ចូលរួមក្នុងការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំជ្រើសរើសតំណាងដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែល្អប្រសើរឡើងនិងប្រកបដោយបរិយាបន្នដូចនេះទោះបីជាបងប្អូននារីនិងស្ត្រីមេផ្ទះមានការមមាញឹកច្រើននឹងកិច្ចការផ្ទះឬការងារផ្សេងៗយ៉ាងណាក៏ដោយសូមបងប្អូនឆ្លៀតពេលទៅបោះឆ្នោតឲ្យបានទាន់ពេលវេលានៅថ្ងៃបោះឆ្នោតព្រោះការបោះឆ្នោតគឺមានរយៈពេលតែមួយថ្ងៃគត់យើងមិនត្រូវឲ្យឱកាសដ៏ល្អនេះកន្លងហួសទេសញ្ញាឆ្នោតរបស់លោកស្រីនាងកញ្ញាមួយសញ្ញាមានតម្លៃណាស់សម្រាប់អនាគតពួកយើងកូនចៅចំនួនក្រោយនិងអនាគតប្រទេស